មានទៀតណាក្រុមចៅញីឈ្មោះមួយក្រុមបាទយកមួកបាទព្រួតវាយយកម៉ូតូពីគូសង្សារមួយគូបាទយេអាវុធមួកក៏អាចមួកវាអាវុធដែរបាទអានេះខ្ញុំនិយាយរឿងអីនេះមិញនៅខេត្តខេត្តស៊ីមរៀបមិញចាបាទអ្នឹងវាចូលលក្ខណៈចឹងដូចគ្នាបើសិនជាអស់លោកបដោយទុកប្រៃនៅហ្នឹងធ្វើម៉េចចាបាទអានោះទៅពួនហ្នឹងចាំតែមានឱកាសឲ្យចេញមកតែតែផ្លូវស្ងាត់ផងណាហ៊ានហ្នឹងហើយភូតែ4 10នាក់ទៅមកជើងម្នាក់មិនសន្លប់នៅហ្នឹងហើយបានតោទៅបាត់ចាហ្នឹងប៉ុន្តែចឹងអស់លោកត្រូវមើលផងមើលផ្លូវបាទកុំឲ្យមិនដាច់ថាមើលផ្លូវចាំមិនដាច់ស្រែកបានលោកធ្វើវាអត់ល្អទេបាទចាតោះឥឡូវកុំឲ្យវែងឆ្ងាយតែវែងឆ្ងាយក៏នៅវែងជ្រៅបាទក្រុមចៅប្លន់ប្រុសស្រីមួយក្រុមមានគ្នាជាង10នាក់ណោះបានធ្វើសកម្មភាពស្ទាក់វាយប្លន់យកម៉ូតូស៊ុយស៊ូគីនិចពីគូសង្សារមួយគូបានសម្រេចរួចកិច្ចខ្លួនបាត់ដោយសុវត្ថិភាពមិនមានរំខានដល់សមាជិកណាម្នាក់ឡើយហេតុការណ៍នេះបង្កើតឡើងនៅវេលាម៉ោង12និង20នាទីរំលងអត្រាធានចូលថ្ងៃទី31កក្កដាឆ្នាំ2018ត្រង់ចំណុចខាងមុខក្រុមហ៊ុនក្រឡុកស៊ីម៉ង់ SCG ចឹងហ៎ចា៎បាទតាមបណ្ដោយផ្លូវបាទហាណូយអូស្ថិតក្នុងសង្កាត់ខ្មួយខណ្ឌសែនសុខរាជធានីភ្នំពេញជនរងគ្រោះមានឈ្មោះសាន់ទឹកភេទប្រុសអាយុ24ឆ្នាំជាបុគ្គលិកផ្សារទំនើប Eon 2ស្នាក់នៅបន្ទប់ជួលក្បែរកន្លែងកើតហេតុមានស្រុកកំណើតនៅភូមិកោះឡតឃុំកោះកៅស្រុកជលគិរីខេត្តកំពង់ឆ្នាំងបាទតាមសម្ដីពីជនរងគ្រោះបានរៀបរាប់ប្រាប់ឲ្យដឹងថានៅមុនពេលកើតហេតុគាត់នឹងសង្សាររបស់គាត់បានជិះម៉ូតូមួយគ្រឿងម៉ាក់សុយស៊ូគីនិចស៊េរី2014ឡើងស៊េរី2018អូឡើងលឿនពេកអញ្ចឹងបាទយកបាទពណ៌សលាយក្រហមពាក់ស្លាកលេខភ្នំពេញ1 AF 1 FA បាទ4917បាទបារាំងគេថា1 FR បាទ4917ខណៈដែលទៅតែជិះចេញពីផ្ទះរបស់សង្សាដែលនៅម្ដុំខំកូស៊ីទីគោលបំណងដឹកសង្សាទៅលេងបន្ទប់ជួលរបស់ខ្លួនដែលនៅក្បែរកន្លែងកើតហេតុដោយធ្វើដំណើរតាមបណ្ដោយផ្លូវហាណូយក្នុងទិសដៅពីត្បូងទៅជើងលុះជិះមកដល់ចំណុចកើតហេតុដែលជាផ្លូវមានសភាពស្ងាត់ទោះស្រាប់តែលេចមុខក្រុមជនសង្ស័យប្រុសស្រីមួយក្រុមមានគ្នាជាង10នាក់ជិះម៉ូតូ6គ្រឿងទៅ7គ្រឿងបាទមិនចាំម៉ាទេមកពីក្រោយរួចក៏ធ្វើសកម្មភាពយកមួកសុវត្ថិភាពនោះវាយទៅលើជនរងគ្រោះចា៎បាទបណ្ដាលឲ្យជនរងគ្រោះភ័យស្លន់ស្លោពេកក៏ប្រួលម៉ូតូរត់យកដូចខ្លួនតែម្ដងទៅហើយក្រុមជនសង្ស័យឃើញឱកាសល្អក៏លើកម៉ូតូរបស់ជនរងគ្រោះជិះរត់គេចខ្លួនដាច់បាត់ដោយសុវត្ថិភាពភ្លាមភ្លាមនោះជនរងគ្រោះបានស្រែកឆោឡោតែគ្មានអ្នកណាចេញមកមើលនោះទេក្រោយពេលកើតហេតុជនរងគ្រោះបានទៅដាក់ពាក្យបណ្ដឹងនៅប៉ុស្តិ៍នគរបាលរដ្ឋបាលខ្មួយដើម្បីឲ្យសមត្ថកិច្ចជួយធ្វើការស្រាវជ្រាវរកម៉ូតូរបស់ខ្លួនយកត្រឡប់មកវិញហើយដើរចេញពីប៉ុស្តិ៍ដោយក្តីអស់សង្ឃឹមបាទអញ្ចឹងបាទនៅក្បែរគ្នាមិនក៏ប្អូនមិនដើរទៅក្មួយមិនដើរទៅបាទទៅនិយាយអូនណាបងនឹកសុំជួបមុខចឹងទៅហើយចាំបាច់ហឺហាយរាត្រីតបាទយកទៅបាទវាមិនប្រកាសថាសេចក្តីសុខបានមកយ៉ាងចឹងទេតែយកល្អគួរតែប្អូនឬក្មួយឬចៅសងំដេកដើម្បីយកកម្លាំងធ្វើការស្អែកវាប្រសើរជាងយើងអាចថាការស្រឡាញ់គ្នានឹងត្រូវមានកម្លាំងចិត្តមួយចេះឲ្យតម្លៃគ្នាទៅវិញទៅមកនឹងបានវាប្រសើរបាទហើយយើងដឹងហើយចៅវាចាំឱកាសបាទហើយសមត្ថកិច្ចណាទៅតាមចាប់វាតនោះបាទអញ្ចឹងកើតហើយបានសមត្ថកិច្ចទៅតាមរោគហើយមិនមែនងាយស្រួលទេបាទមនុស្សរាប់លាននេះបាទយកទៅធំកំពុងស្ពឺនោះក៏ពិបាករកដែរមិនបាច់និយាយថាក្នុងរាជធានីភ្នំពេញផងរាជធានីភ្នំពេញមើលផ្លូវមានប្រមាណចា៎បាទខ្វាត់ខ្វែងផ្ទះជួលផ្ទះវិឡាកើតប្រជាជនរាប់ម៉ឺននាក់រាប់លាននាក់នៅក្នុងរាជធានីភ្នំពេញមិនជារឿងលេងសើចទេបាទអញ្ចឹងសូមឲ្យក្មួយចៅអីចេះគិតពិចារណាដើរលេងយប់ហ្នឹងម្ដងមកកាហ្នឹងវាល្អហើយប៉ុន្តែមិនមែនសឹងរាល់ថ្ងៃទេបាទចា៎